នេះនៅពេលដែលយើងរៀបបានលទ្ធផលបែបនេះរួចអស់ហើយមានន័យថាគ្រឿងបង្គុំវាយើងបានចាប់ចូលពីក្នុងអីពីកាត់មុខអីពីជាមួយនឹងប្រឡងឡាកាមអីស្បែកអីយើងចូលអស់ហើយណានេះអញ្ចឹងយើងចាប់ដើមពិនិត្យមើលទៅលើ ការដាក់នៅតពុទាញលេខឬក៏គេហៅថាស្ករសេះនេះឃើញទេអញ្ចឹងបើសម្រាប់ត្រៀមសង់សម្រាប់អ្វីអ្វីក៏វាមានគំនូសគេឆូតនៅកន្លែងនេះដើម្បីជាមួយនឹងចំណុចកន្លែងនេះគេមានអុចមួយណា បាទ មានគេដាក់មានគេអុចមួយហ្នឹងគឺគេដៅមួយហ្នឹងសម្រាប់ឲ្យយើងដាក់ចំតែសម្រាប់ម៉ូតូខ្លះវាអត់មានទេដូចម៉ូតូនេះខាងក្រោមនេះវាអត់មានទេណា បាទ ហ្នឹងហើយវាអត់មានទេអញ្ចឹងយើងចាប់ដើមលៃកម្លៀតរបស់វានៃការទាញលេខតពុលេខដល់ពេលដែលដាក់ខាងមុខក៏ចូលលេខល្អនៅពេលដែលដោះវិញក៏ចូលលេខល្អមែនទេអញ្ចឹងយើងដាក់ឲ្យត្រូវកម្លៀតបែបនេះមានន័យថានេះអាកំនុះនេះកំនុះដែលចោវានេះវាមានវាមានអឺអឺអឺចំណុចសំខាន់របស់វាអញ្ចឹងយើងយើងមើលនេះបើសិនជាយើងដាក់ខុសខាងក្រោមនេះពេកខាងក្រោមនេះពេកនៅពេលដែលដាក់ខាងក្រោមនេះ ជាន់លេខទៅមុខបានប៉ុន្តែដោះលេខមកក្រោយអត់បាត់ចេញទេហើយបើសិនជាយើងដាក់មកខាងលើនេះពេលខ្លះជាន់បានប៉ុន្តែដោះវិញអត់ចេញមែនទេ បាទ អញ្ចឹងអានេះវាគ្រាន់តែវាលៃឃ្លានៅពេលដែលយើងដាក់ត្រូវចំណុចពាក់កណ្ដាលនេះនេះឃើញច្អូវានេះហ៎ បាទ ច្អូវាបែបហ្នឹងមកយើងដាក់ឲ្យចំពាក់កណ្ដាលនេះនេះឲ្យចំពាក់កណ្ដាលនេះឃើញទេ បាទ ឲ្យចំពាក់កណ្ដាលហ្នឹងអញ្ចឹងពាក់កណ្ដាលស្មើនឹងខាងលើក៏យើងអាចជាន់ទៅមុខកាលណាយើងជាន់ទៅមុខវាជាន់ទៅវាទាញលេខបែបនេះមែនទេ បាទ អញ្ចឹងនៅពេលដែលដោះលេខវាទាញមកក្រោយវិញ បាទ អញ្ចឹងបើសិនជាយើងដាក់មកខាងក្រោមនេះយើងចាប់ដើមដោះលេខដោះលេខមិនកើតវាតឹងណែនបាត់ហ่ะអញ្ចឹងដាក់បានតែទៅមុខឯងមែនទេអញ្ចឹងយើងដាក់ឲ្យចំនៅពាក់កណ្ដាលកន្លែងច្អូវាបែបនេះមកហ្នឹងហើយអញ្ចឹងយើងដាក់នេះមកហើយដាក់ចំច្អូបែបនេះមកចំពាក់កណ្ដាលមកហ្នឹងហើយ OK អញ្ចឹងយើងអាចលេខកម្រិតថានៅពេលដែលយើងចាប់កាតាចូលកាតាវាមានអីគេវាមានគ្រាប់វានេះសម្រាប់គ្រាប់លេសេរីកម្រិតស្បែកនេះណា បាទ អញ្ចឹងវានឹងចាប់ដើមទៅកលជាមួយនេះឬក៏ទៅទប់ជាមួយនេះនៅពេលដែលយើងចាប់ដើមធ្វើការដាក់លេខអានេះក៏វាវិលតិចតួចតិចតួចដែរមែនទេវិលតិចតួចតិចតួចតិចតួចទៅតាមអ្វីដែលយើងផ្លាស់ប្ដូរលេខដោះលេខដាក់លេខផ្លាស់ប្ដូរលេខអញ្ចឹងយើងដាក់ឲ្យចំបែបនេះហើយយើងញាក់មើលនេះយើងចកត់អានេះឲ្យស្មើបែបនេះមកមានន័យថាឲ្យឲ្យផ្ទៃខាងក្រោមបាតវានេះឲ្យចំស្មើបែបនេះឲ្យវាបែបនេះមែនទេឲ្យវាដិតស្មើគ្នាខាងក្រោមក៏ដិតខាងលើក៏ដិតមានន័យថាផ្ទៃខាងក្រោមនេះហ៎ បាទ វាមិនមែនដិតតែខាងក្រោមនេះតែជាហៀងនេះចំហហ្នឹងមែនទេយល់យល់ខ្ញុំនិយាយអត់ យល់ ហ្នឹងហើយអញ្ចឹងយើងដាក់មកយើងចកត់មើលបែបនេះឃើញយើងបាននៅក្នុងនេះនៅក្នុងចអូនេះយើងបានពាក់កណ្ដាលទេស្មើហ្នឹងហើយអញ្ចឹងបើស្មើបែបនេះនៅពេលដែលយើងដាក់លេខអាទាញលេខនេះវាចកត់អានេះមកវាមានចអូរត់មកមកល្អទៅពេលដោះវិញក៏មានចអូរត់មកដោះលេខវិញដែរមកក្រោយទៅមុខមែនទេ បាទ អញ្ចឹងយើងដាក់បែបហ្នឹង